ញនៅឯងណាអាលីមិនគួរណាឯងបានប្តីលហេលហាមអញ្ចឹងសោះហើយមើលប្តីគ្នាដល់ម៉ោងដល់ពេលទៅនុយស្អាតស្អាតទៅធ្វើការ អើយណៃតែនិយាយគ្នាធ្វើអីធ្វើម៉េចអាភាវារៀនបាំងពងពោះវាសំតដើរមើលគោមើលក្បីចឹងឯងយីអាចេះហ៊ានអញអាម៉ាក់ដែរហើយមើលឯងនឹងអញខុសគ្នាដាច់ហើយចេះខ្មាស់មកទៀតអីអា មិនក៏ឯងនិយាយអញ្ចឹងក្រែងពួកយើងរាប់អានគ្នាតាំងពីទូចទៅ រាប់អានអញតាំងពីទូចណាអញភ្លេចបាត់ហើយហើយលុយឯងរកអញប៉ះកង់ទោះជាអញមានក៏អញមកឲ្យដែរអញសុខចិត្តឲ្យអ្នកសុនទៀនវិញល្អជាង មេនេះលុយ20000ដុល្លារដែលយើងទំទៅលក់គោបាន ហ៎ ហ្នឹងហើយអត់អីទេថៃអរគុណច្រើនចាំបងជីតាមហ្នឹងហើយថៃឯងចាំជួយយកឡានខ្ញុំយកទៅដូរប្រេងសិនផងណា បាទមេ មានរឿងចង់ពឹងពាក់សម្លាញ់ឯងបន្តិច ហើយពឹងពាក់រឿងអីទៅអឺនិយាយចឹងខ្ញុំហើយនឹងលាឯងដូចជាមិនជាប់នឹងសម្លាញ់គ្នាទៀតណាអី អើកុំនិយាយអញ្ចឹងវ៉ៃពីមុនគ្នាគ្រាន់តែនិយាយលេងតា ខ្ញុំគ្មានទោសឲ្យលាឯងទេលាឯងមកផ្លូវណានាំគ្នាចេញទៅផ្លូវនឹងវិញទៅខ្ញុំមិនបានជូនដំណើរទេ តោះអូនយើងនឹងគ្នាទៅវិញ អស់បាត់ហើយវ៉ៃទុំទិញឲ្យមុនសង អីអើយអីទិញបន្លែស្លអត់អឺម្ចាស់ផ្ទះតាណាបាត់អស់លេងវ៉ៃ អូអាលីភ័ក្រតាវាលក់អីហ្នឹងអាលីអាលីចូលនឹងទិញមក អូអាយ៉ាតាហើយមានការអីផាជារកទិញបន្លែស្លទៀតដឹង អាអញលក់អីហ្នឹងហ៎ដូចលក់ឡាក់ម៉េះ អើគ្នាលក់បន្លែអន្តើហើយហើយហើយគ្នារកទិញបន្លែស្លមែន សម័យនេះឲ្យគេស្លស្អីហ៎ដល់ម៉ោងចាំមកទិញស៊ីស្រាប់ទៅវាមិនស្រួលជាង អើហើយធ្វើចឹងវាស្រួលហើយប៉ុន្តែគ្រាន់តែវាចោលលុយច្រើនពេកទៅដឹង អើយតែខ្វល់ស្អីហ៎ឲ្យរឿងស៊ីប៉ុណ្ណឹងប្តីគ្នាលួចបានមកកណោមកកណោ អូនអើយមានបាយម្ហូបញ៉ាំអត់ឥឡូវបងដល់ម៉ោងទៅធ្វើការនេះ ខ្ញុំមិនបានដាំស្លទេស៊ីបាយក្រៅទៅមានអស់ប្រមាណទេ អើខ្ញុំបាយក្រៅក៏បានដែរអឺនិយាយចឹងអ្នកអាភាវាទៅណា អូអ្នកអើយប្តីខ្ញុំគាត់ទៅមើលគោបាត់ហើយ ងាប់អញណាអញនៅឯងណាអាលីមិនគួរណាឯងបានប្តីលហេលហាមអញ្ចឹងសោះហើយមើលប្តីគ្នាដល់ម៉ោងដល់ពេលទៅនុយស្អាតស្អាតទៅធ្វើការ អើយណៃតែនិយាយគ្នាធ្វើអីធ្វើម៉េចអាភាវារៀនបាំងពងពោះវាសំតដើរមើលគោមើលក្បីចឹងឯង មិនបងឯងនិយាយចឹងខែប្តីខ្ញុំមិនភ័ក្របងឯងដែរតាហើយ ហើយខ្ញុំមិត្តភក្តិវាតាំងពីពេលណាមិនក៏ខ្ញុំមិនដឹងអញ្ចឹងឃើញខ្ញុំមានបានហៃសូមិនមកចង់ធ្វើមិត្តភក្តិជាមួយខ្ញុំមែនកុំដេកសម័យអសោះថាខ្ញុំរាប់អានជាមួយមនុស្សធន់ក្រក្រចឹងនោះ ខ្ញុំដូចជាមិនបានគិតដូចអ្នកឯងនិយាយចឹងទេអាយ៉ាឯងហៅគ្នាចូលមកហ្នឹងដើម្បីចង់និយាយដៀលគ្នាមែន គ្នាមិនបានដេកឯងណាគ្នានិយាយអ្វីទៅជាការពិតតាមិនឯងខឹងគ្នាមែន គ្នាមិនបានខឹងហែងទេឥឡូវហែងទិញបន្លែអត់បើថាអត់គ្នាប្រញាប់ទៅលក់តទៀត ចុះអាលើគ្នានិយាយមុនហ្នឹងទេអីថាផ្ទះគ្នាស៊ីតែម្ហូបសាប់តែវាស្រួល អើបើមិនទិញក៏មិនអីដែរចឹងគ្នារត់ទៅវិញទេ អាទៅទៅ យីហាអាចស្មានទៅវាទៅរៀនបាត់ហើយស្មាននឹងវាទំចុះមកពីលើហើយមើលម៉ោងប្រហែលហើយ អើយឲ្យដឹងទៅរៀនស្អីទេខ្ញុំងួយដេកស្ងីហើយចាំទៅពេលថ្ងៃទៅ ងាប់អញហើយអើយហើយរៀនម៉ាក់ម៉ាក់ហ្នឹងចេះងាប់ហើយអា ឆ្ងល់ឯងដែរថាឲ្យកូនធ្វើអីវាធំវាដឹងពេកឯង ឯងនិយាយតែអញ្ចឹងបានវាបានចិត្តហ្នឹងខ្ញុំទៅធ្វើការ ម៉ែខ្ញុំ5000ទៅរៀន 5000ស្អីទៀតហើយកែម៉ូតូទុំចាក់សាំងអី សាំងវាមានហើយតែអត់លុយទិញប្រៃជក់កុំនិយាយច្រើនពេកអត់លុយមកម៉ែ ឡើងទៅយកខ្លួនឯងទៅអញជឿទៅណាលុយនឹងកាបូបនឹងទូ បាទម៉ែ ហើយមកពីណាអាភាបានបដាកង់ហ្នឹង អើគ្នាមកពីមើលគោហ្នឹងឥឡូវកង់បែកបាត់ហើយ ចុះម៉ូតូឲ្យតាណាឯងជិះជិះកង់ធ្វើអី ម៉ូតូគ្នានៅផ្ទះតាតែគ្នាខ្ជិលជិះព្រោះអាងថាកន្លែងចងគោវាចិត្តនឹងដែរបើយើងជិះកង់ទៅវាសល់សាំងម៉ូតូដែរអញ្ចឹងណាម៉ាក់អើនិយាយចឹងឯងមានលុយអត់អាគ្នាខ្ចី2 3000ប៉ះកង់សិនមើល យីអាចេះហ៊ានអញអាម៉ាក់ដែរហើយមើលឯងនឹងអញខុសគ្នាដាច់ហើយចេះខ្មាស់មកទៀតអីអា មិនក៏ឯងនិយាយអញ្ចឹងក្រែងពួកយើងរាប់អានគ្នាតាំងពីទូចទៅ រាប់អានអញតាំងពីទូចណាអញភ្លេចបាត់ហើយហើយលុយឯងរកអញប៉ះកង់ទោះជាអញមានក៏អញមកឲ្យដែរអញសុខចិត្តឲ្យអ្នកសុនទៀនវិញល្អជាង អើយធុញ មែនបើឯងណាខ្ញុំបាក់ជឿទេអារឿងមិត្តភក្តិមួយហ្នឹងថាកុំឲ្យខ្ចីច្រើនពេកពេលខ្ចីច្រើនពេកឃើញវាអត់សមអត់ អើយអាណាតដឹងឯងបោកពីមុនឃើញវាក្រន់បាដែរ អឺឯងវាតែអញ្ចឹងឥឡូវឃើញវេទនីអត់ផ្ទះក៏គ្មាននៅបាយក៏គ្មានស៊ី អើយឈប់ប្រកែកគ្នាទៅចុំពីណាគេសើការដល់អាលីនោះ អើមែនតើឯង អេគាត់នឹងលីលីមែន ចាខ្ញុំហ្នឹងហើយលីលីហាហើយទៅណាមកណីអ្នកអើយ មានទៅណាដើរលេងហ្នឹងណាបែកគ្នាមករយៈហ្នឹងឯងដល់នេះធ្លាក់ខ្លួនថែសួននេះគេ មានណាអូតោះឥឡូវយើងចូលទៅនិយាយលេងគ្នាក្នុងសិនណា ហើយមិនហ៊ានចូលទេខ្លាចម្ចាស់ផ្ទះឯងថាឲ្យ មិនអីទេចូលមកក្នុងមកគ្មានណាស្ដីឲ្យទេ តោះអូនចូលមកបើម្ចាស់ផ្ទះគេស្ដីឲ្យមានស្ដីឲ្យយើងណា មកចូលទៅក្នុងណា តោះ ហើយមកថែសួននេះគេឥឡូវសាច់ឈាមវាសោះថ្លាជាងមុននេះ អឺនិយាយចឹងប្តីឯតាណាលីកុំប្រាប់ថាទៅមើលគោទៀតណា មានណាបងនោះគាត់ពងនៅកាត់កៅ ងាប់អញអើយមកធ្វើការឲ្យគេនៅផ្ទះវិឡាឡងប៉ុណ្ណាណីមើលសក់ក្បាលវាដូចក្មេងពីល អើយនិយាយចឹងអាលីគឺសួរឯងមើលមើលថាចេះខ្មាស់គេសក់បោះដីឯងចឹង មានអីត្រូវខ្មាស់គេបើចំណងចំណងគាត់ស្រឡាញ់ចឹងហើយមិនប្រកាសថាមនុស្សសក់ក្បាលចឹងក៏មិនមែនជាមនុស្សមិនល្អណាសំខាន់លើចិត្តកំណត់មនុស្សតាបងទុកសិនណាមកអង្គុយនិយាយលេងគ្នាសិន អើយមិនឲ្យវាមកទេឲ្យវាធ្វើសិនទៅវាចាត់ដល់វាធ្វើមិនរួចម្ចាស់គេមកតន់គេស្ដីឲ្យ មិនអីទេ និយាយទៅអញអាណិតជីវិតពួកឯងដល់ហ่า មានរឿងអីត្រូវនៅជីវិតពួកខ្ញុំបង អើបងអាណិតពួកឯងហ្នឹងឃើញជីវិតរោគរាមកធ្វើកាជះគេហ្នឹង មេនេះលុយ20000ដុល្លារដែលយើងទំទៅលក់គោបាន ហ៎ ហ្នឹងហើយអត់អីទេថៃអរគុណច្រើនចាំបងជីតាមហ្នឹងហើយថៃឯងចាំជួយយកឡានខ្ញុំយកទៅដូរប្រេងម៉ាស៊ីនផងណា បានមេ អឺនិយាយចឹងផ្ទះវិឡាហ្នឹងផ្ទះរបស់សម្លាញ់ឯងហីហើយរកស៊ីអីក៏មានលឿនម៉េះ បាទហ្នឹងហើយផ្ទះវិឡាខ្ញុំហើយរាល់ថ្ងៃខ្ញុំមានបានដោយសារតែព្រះប្តីពុនខ្ញុំខំរកស៊ីហើយខំសំចៃអញ្ចឹងណាហើយដោយកាក់បានទាំងអស់នេះមកពីការដែលខ្ញុំបើកកាដ្ឋានចំគោ អឺបើអញ្ចឹងល្អហើយវៃគ្នាមានរឿងចង់ពឹងពាក់សម្លាញ់ឯងបន្តិច ហើយពឹងពាក់រឿងអីទៅអឺនិយាយចឹងខ្ញុំហើយនឹងលីឯងដូចជាមិនជួបនឹងសម្លាញ់គ្នាទៀតណាអី អើកុំនិយាយអញ្ចឹងវៃពីមុនគ្នាគ្រាន់តែនិយាយលេងតា អើយទៅប្រកាន់អីណាអើយប៉ុណ្ណឹងអឥឡូវខ្ញុំកំពុងមានបញ្ហាចង់ឲ្យណែឯងជួយ ហើយរឿងវាយ៉ាងម៉េចមើលនិយាយខ្ញុំស្ដាប់តិចមើល អូរឿងហ្នឹងវាអញ្ចេះគ្នាឲ្យមិត្តភក្តិមួយទៀតវាខ្ចីដាក់ប្លង់ដីប្លង់ផ្ទះពេលវាមានបានហើយមិនឃើញសងវិញសោះ រឿងរបស់លីឯងណាខ្ញុំមិនដឹងទេហើយលីឯងមិនចាំបានអត់កាលពី10ឆ្នាំមុនណោះ 10ឆ្នាំមុនយ៉ាងម៉េចខ្ញុំគិតមើលតិចសិន អានិយាយចឹងឯងមានលុយអត់អាគ្នាខ្ចី3000បាក់កង់សិនហ្នឹង យីហាចេះណាអញអាម៉ាក់ដែរហើយមើលឯងនឹងអញខុសគ្នាដាច់ហើយចេះខ្មាស់មកទៀតអីហា មិនក៏ឯងនិយាយអញ្ចឹងក្រែងពួកយើងរាប់អានគ្នាតាំងពីទូចទៅ រាប់អានអញតាមពីទូចណាអញភ្លេចបាត់ហើយហើយលើឯងរកអញប៉ះកង់ទោះជាអញមានក៏អញមកឲ្យដែរអញសុខចិត្តឲ្យអ្នកសុំទៀតវិញល្អជាងអូអត់គ្នាសុំទោសផងសម្លាញ់ ខ្ញុំគ្មានទោសឲ្យលីឯងទេលីឯងមកផ្លូវណានាំគ្នាចេញទៅផ្លូវនឹងវិញទៅខ្ញុំមិនបានជូនដំណើរទេ តោះអូនយើងនឹងគ្នាទៅវិញ